នេះគឺជា keybind ហើយ keybind ពិតជាមានប្រយោជន៍ខ្លាំងមែនតើសម្រាប់អ្នកនរគ្នាដែលចង់លេងជាមួយនឹង Minecraft PVP អញ្ចឹងគឺអាចខ្វះវាបានទេ keybind នេះវាមានអត្ថប្រយោជន៍ខ្លាំងមែនតើក្នុងការដែលយើង switch item បានលឿនគឺដូចយើង scroll mouse ទេបើមិនយើង scroll mouse គឺយើងអាច switch លឿនបានទេក៏ប៉ុន្តែបើយើងប្រើ keybind គឺយើងអាច switch បានលឿនអញ្ចឹងឧទាហរណ៍ថានេះគឺជា keyboard ដែលយើងលេងជាមួយនឹងអក្សរ W គឺយើងដើរទៅមុខអញ្ចឹងអក្សរ S គឺយើងដើរមកក្រោយ A ទៅឆ្វេងហើយ D មកស្ដាំអញ្ចឹងអានេះគឺជាប៊ូតុងដែលយើងដើរទៅមុខទៅក្រោយទៅឆ្វេងទៅស្ដាំហ្នឹងទៅក៏ប៉ុន្តែប៊ូតុង slot inventory គឺវានៅជាមួយនឹងលេខដែលមានលេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8ហើយនិងលេខ9អញ្ចឹង slot inventory របស់យើងគឺមាន9ណាក៏ប៉ុន្តែបើសិនជាយើងប្រើវាគឺយើងអាចចុចអស់ទេយើងអាចចុចលេខ6លេខ7លេខ8និងលេខ9បានហើយតែយើងអាចចុចដល់ទេគឺវានៅឆ្ងាយពីដៃយើងពេកយើងអាចចុចបានត្រឹមលេខ1លេខ2លេខ3ទៅលេខ4ទៅលេខ5ហើយតែជាមួយនឹងការប្រើប្រាស់ keybind យើងអាចដូរវាបានណាឥឡូវយើងចង់ដូរដាក់លេខ1ដាក់អក្សរ O ដាក់អក្សរ F ដាក់អក្សរ C អក្សរ X ឬក៏អក្សរ V អញ្ចឹងទៅក៏ cap ឬក៏ tab អីក៏បានដែរឲ្យទៅនៅចិត្តដៃដែលយើងអាចស្រួលចុចយើងអាចដូរដាក់វាបានទាំងអស់ឥឡូវ keybind ដែលខ្ញុំប្រើខ្ញុំដកលេខ4លេខ5លេខ6លេខ7លេខ8និងលេខ9ចោលខ្ញុំអត់ប្រើទេខ្ញុំប្រើត្រឹមលេខ1លេខ2និងលេខ3ទេហើយខ្ញុំដូរ keybind មកដាក់អក្សរ O F ហើយនឹង C ហើយនឹង X ហើយនឹង cap ហើយនឹង Q ខ្ញុំប្រើអញ្ចឹងគឺអាពួកអស់ហ្នឹងគឺវានៅចិត្តដៃរបស់យើងណាគឺយើងចុចវាបានលឿនគឺវានៅចិត្តដៃហើយវានៅឆ្ងាយដៃដូចលេខទេគឺយើងអាចដូរ switch item switch អីលឿនអញ្ចឹងទៅអញ្ចឹងដើម្បីដូរជាមួយនឹង keybind គឺវាងាយទេដំបូងយើងចូលទៅកាន់កន្លែង option តមកទៀតយើងចុចពាក្យ control ចូលទៅកន្លែង keybind នេះមកគឺយើងអាចកំណត់ keybind បានហើយយើងអូសមកក្រោមតិចមកហើយជាមួយនឹង keybind របស់ខ្ញុំកន្លែងតម្លាក់ចោល item គឺខ្ញុំប្រើជាមួយនឹងអក្សរ X អញ្ចឹងគឺវានៅចិត្តដៃដែរទេអញ្ចឹងដៃរបស់យើងជាធម្មតាយើងដាក់លេខយើងដាក់នៅអក្សរ W S A D អញ្ចឹងគឺវានៅចិត្តដៃហើយជាមួយនឹងលេខ1និងលេខ2គឺខ្ញុំទុកនៅដដែលជាមួយនឹងលេខ3គឺខ្ញុំប្រើជាមួយនឹង Al លេខ4គឺខ្ញុំប្រើជាមួយនឹងអក្សរ C គឺវានៅចិត្តដៃយើងដែរលេខ5ខ្ញុំដាក់ជាមួយនឹងអក្សរ Q លេខ6ខ្ញុំប្រើជាមួយនឹង cap lock នេះគឺជា cap lock លេខ6របស់ខ្ញុំដាក់ជាមួយនឹង cap lock 7គឺខ្ញុំដាក់ជាមួយនឹងលេខ3 8និងលេខ9គឺខ្ញុំដាក់អក្សរ O ហើយនិងអក្សរ F ជាមួយនឹងដូរ item ពីដៃឆ្វេងទៅដៃស្ដាំគឺខ្ញុំដាក់ជាមួយនឹង forward មកគឺម៉ៅរបស់ខ្ញុំគឺវាមានកន្លែងចុចខាទៅមុខនិងខាទៅក្រោយអញ្ចឹងគឺខ្ញុំដាក់ខាទៅក្រោយនៅលើម៉ៅរបស់ខ្ញុំម៉ៅរបស់អ្នកនរគ្នាមានកន្លែងហ្នឹងទេអាចប្រើដាក់អក្សរអីផ្សេងក៏បានដែរដែលនៅចិត្តដៃរបស់យើងស្រួលចុចអញ្ចឹងបើសិនជាយើងលេង scroll គឺវាពិបាកមែនទែនឥឡូវខ្ញុំប្រើដាវហើយខ្ញុំចង់ដូរទៅ spear វិញអញ្ចឹងខ្ញុំត្រូវ scroll ទៅក្រោយវិញហើយបើខ្ញុំចង់ដូរមកកធុងទឹកវិញគឺខ្ញុំត្រូវ scroll មកកធុងទឹកវិញបើខ្ញុំចង់ដូរទៅស្លាបគឺខ្ញុំត្រូវ scroll មកស្លាបយើងដូរជាមួយនឹង item លឿនមិនទាន់ទេឥឡូវខ្ញុំគប់វិនឆាយខ្ញុំចង់ពាក់ស្លាបអញ្ចឹងខ្ញុំត្រូវ scroll ទៅស្លាបអញ្ចឹងព្រមទាំង scroll ដល់គឺយើងធ្លាក់ដល់ដីបាត់ហើយអញ្ចឹងវាគឺជាផលវិបាកក៏ប៉ុន្តែគឺវាអស់បញ្ហាគឺយើងចេះប្រើជាមួយនឹង keybind ក៏ប៉ុន្តែ keybind នេះពេលដែលយើងរៀបដំបូងគឺយើងរៀនពិបាកតិចណាព្រោះយើងអត់ទាន់ស្របដៃយើងរៀនលេងមានការដំបូងអញ្ចឹងតែដល់ពេលដែលយើងធ្លាប់ដៃទៅគឺយើងអាចលេងវាបានហើយឥឡូវឧទាហរណ៍ថាខ្ញុំដាក់វិនឆាយនៅកន្លែងនេះខ្ញុំលោតវិនឆាយខ្ញុំកាន់ស្ពាយខ្ញុំត្រូវ scroll ទៅមេះវិញគឺយើងប្រើអត់បានទេយើងយកវា combo មួយមេះអត់បានទេយើងអាច combo វាបានបើមិនយើងដាក់ចិត្តគ្នាក៏ប៉ុន្តែនៅពេលដែលយើង switch item គឺ switch អត់ដើរទេគឺវា switch អត់ទាន់ឥឡូវឧទាហរណ៍ថាខ្ញុំចង់ប្រើស្ពាយ combo ជាមួយនឹងមេះឥឡូវខ្ញុំហក់វិនឆាយមួយឥឡូវខ្ញុំហក់វិនឆាយមួយខ្ញុំ scroll ទៅស្ពាយហើយខ្ញុំ scroll ទៅមេះវិញអូខេស្ពាយខ្ញុំវាយខ្ញុំ scroll ទៅមេះអញ្ចឹងគឺវាអត់បានទេគឺវាទៅមើលកើតទេអញ្ចឹងគឺវាទៅអត់ទាន់ទេក៏ប៉ុន្តែបើយើងប្រើ keybind អញ្ចឹងជាធម្មតាមេះគឺខ្ញុំដាក់នៅលេខ6ចឹងអានេះគឺខ្ញុំដូរវាមកលេខ6វិញមកអញ្ចឹងបើសិនជាខ្ញុំប្រើ keybind អូខេខ្ញុំប្រើវាមួយស្ពាយមកពីឲ្យឡាញ់ជាមួយនឹងពាក់អេឡិចត្រាបានទៀតឥឡូវខ្ញុំចង់ switch ពីដាវមកមេះក៏បានដែរជាមួយខ្ញុំប្រើ keybind អញ្ចឹងដាវរបស់ខ្ញុំគឺខ្ញុំដាក់លេខ1ហើយមេះគឺខ្ញុំដាក់អក្សរ Q ក៏វានៅចិត្តដៃគ្នាទេអញ្ចឹងយើងចង់ប្រើ bridge swap ក៏បានដែរចឹងវីដេអូមួយនេះក៏មានតែប៉ុណ្្នឹងទេហើយមុនទៅកុំភ្លេចជួយចុច sub មួយផងចុច subscribe